cây. Địch mình ta đứng trên tư cầm. បាកាស៊ូការីមានជាស្ករ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបងទេម្ចាស់ក្សត្រីចាំមានសក្តិសក្តិម្ចាស់ក្សត្រីប្រើគ្រីមឌីអូនិយាយសំដងមកនិយាយបានចិញ្ចឹមមុខរបស់ឯងយ៉ាងណាយ៉ាងណាប្រាប់គេទៅអង្គបាននៅជាឡើយក្រោកមកក្រោកមកនិយាយជាមួយនឹងម៉ែមកតូនមិនសន្តិទេបបញ៉ាឡើងលបហើយបងនិយាយគាត់មកដល់ហើយមកដល់ហើយកូនក្រោកមកមួយទេមិនកូនដេកនៅស្ងៀមលបផ្ញើឡើងលបហើយនិយាយមកដល់ហើយលបលបផ្ញើឡើងក្រោកមកកូនក្រោកមកក្រោកមកកូននិយាយមកដល់ហើយលបក្មួយដេកទៅកញ្ឆោតបងទេបងទេមកដល់ក្មួយដេកក្រោកមកក្មួយក្មួយដេកក្រោកមកដល់ក្មួយបាទគាត់ទៅបងដេកកូនជើងគេទៅបានសុខហើយក្មួយឲ្យក្មួយបានសុខសោះហើយបងកូនបាត់ដេកជំរាបសួរម៉ាក់ម៉ាក់នៅវត្តយ៉ាងម៉េចដែរម៉ាក់ម៉ាក់សុខសប្បាយជាទេម៉ាក់អត់អីទេកូនម៉ាក់នៅទីនេះស្ងប់សុខល្អណាស់ម៉ាក់រស់នៅជាមួយនឹងព្រះធម៌រស់នៅបានស្ងប់សុខល្អណាស់អឺកូនដូចជាមានអារម្មណ៍ថាណែស្ងប់ដូចជាស្ងប់ស្ងាត់យ៉ាងម៉េចមិនដឹងទេម៉ាក់គឺកូនចង់ឲ្យម៉ាក់ត្រឡប់ទៅផ្ទះវិញអត់ទេកូនម៉ាក់នៅទីនេះបានស្ងប់សុខហើយម៉ាក់ចង់នៅទីនេះធ្វើឲ្យម៉ាក់មានអារម្មណ៍ស្ងប់ស្ងាត់ម៉ាក់រីករាយនឹងនៅទីនេះណាកូនដោយសារតែកូនចេះតែមានការព្រួយបារម្ភពីម៉ាក់អើកូនគិតថាកូនចង់រកក្មេងម្នាក់ឲ្យនៅជាមួយនឹងម៉ាក់មិនបាច់ទេកូនម៉ាក់មិនអីទេណានៅទីនេះគេមិនបានចែកបណ្ណអីទេគឺវាមិនសមគួរទេដែលមកទីនេះមានកូនឈ្នួលបម្រើដែរនោះមកនៅទីនេះគឺដូចជាយាយដល់ទីទីអញ្ចឹងបើអញ្ចឹងកូនក៏មិនហ៊ានបង្ខំម៉ាក់ដែរចាំពេលណាដែលម៉ាក់គិតថាចង់ត្រឡប់ទៅផ្ទះវិញម៉ាក់ប្រាប់កូនចោះកូននឹងយកម៉ាក់ត្រឡប់ទៅផ្ទះវិញចា៎
បងកុំពិបាកចិត្តពេកលោកកៃដេកមិនប្រជាបងប្អូននឹងគ្នាត្រូវចេះជួយគ្នាណាចៅ